សួស្តីថ្ងៃទី27ខែធ្នូឆ្នាំ2019បាទដង្កូវស៊ីរុងផ្លែលើដំណាំចន្ទី Cassonat Fruit Borer ហើយយើងឃើញថាក្នុងកំឡុងខែចុងខែធ្នូ2019នេះស្វាយចន្ទីដែលដើមតូចបាទត្រឹមអាយុ5ឆ្នាំចុះវាមានផ្កាចេញមុនបាទប្រហែលជា 10% បើសិនជាគាត់ការពារមោះតែបានអញ្ចឹងវាបានចេញមកលឿនប្រហែលជា10ទៅ 15% ហើយចំពោះផ្លែដែលវាចាប់ដើមចេញមកនេះទម្លាក់មកហើយបើសិនជាកសិករគាត់អាចបានប្រើប្រាស់ថ្នាំបានទៀងទាត់ទេអាចមានដង្កូវស៊ីរួងផ្លែដូច្នេះបាទមិនចេះផងតែដែលថាចំការនេះគឺជាចំការកសិករអនុខាងភូមិទួសម្បួរខុំអរិយធ្នោតស្រុកសឹងត្រង់ខេត្តកំពង់ចាមមានបញ្ហាដង្កូវស៊ីរួងផ្លែបាទខ្ញុំបានចុះមកមើលដល់ចៃដនទេនេះបាទឥឡូវយើងចុះយើងមើលផ្លែមួយទៀតបាទក៏មានបញ្ហាដង្កូវស៊ីរុងផ្លែដូចគ្នានៅក្នុងតងតែមួយបាទវាចាប់ដើមមានដង្កូវស៊ីរុងផ្លែមកនេះជាសម្បុករបស់វាហើយយើងបើកវាមកហើយយើងនឹងឃើញវាហើយនេះបាទនៅខាងក្នុងនឹងតែម្ដងបាទចំពោះវត្តមានរបស់ដង្កូវស៊ីរុងផ្លែបើសិនជាបងប្អូនប្រើប្រភេទថ្នាំប៉ះផ្ទាល់គឺពិបាកក្នុងការកម្ចាត់វាណាស់បាទចាំបើសិនយើងចង់កម្ចាត់វាបានជោគជ័យតើយើងប្រើប្រាស់ថ្នាំប្រភេទជ្រាបបាទខាងក្រុមហ៊ុន SPK មានផលិតផលដែលអាចកម្ចាត់វាបានគឺSuper Image បាទដែល Super Image គឺជាប្រភេទថ្នាំជ្រាបត្រជាក់មិនប៉ះពាល់ដល់ផ្កានិងផ្លែបាទ Super Imageហើយមានផលិតផលមួយទៀតគឺកៃតូអាបាទកៃតូអាក៏ជាប្រភេទថ្នាំដែលជំនាញក្នុងការកម្ចាត់ដង្កូវស៊ីរុងផ្លែដូចគ្នាបាទកៃតូអាអាចកម្ចាត់បានទាំងស្មៅផងដែរហើយមួយទៀតមានអ្នកចម្បាំងបាទអ្នកចម្បាំងគឺជំនាញបាទទៅកម្ចាត់ដង្កូវស៊ីរុងផ្លែដូចគ្នាហើយជាប្រភេទថ្នាំជ្រាបដូចគ្នាបាទអញ្ចឹងផលិតផលទាំង3នេះបងប្អូនអាចជ្រើសរើសប្រើប្រាស់បានទៅលើដំណាំស្វាយចន្ទីក្នុងដំណាក់កាលផ្លែដែលមានដង្កូវស៊ីរុងផ្លែបាទបាទចំពោះបញ្ហាដង្កូវស៊ីរុងផ្លែនេះបាទបងប្អូនកុំប្រហែសោះបាទបើសិនជាមានគឺយើងត្រូវការការពារបាទជាមុនបាទមកឲ្យមានបញ្ហាដូចនេះបាទដែលបើសិនជាវាស៊ីអញ្ចឹងគឺយើងខាតហើយដោយសារតែយើងខំថែរក្សាពីមុនមកតម្រាំបានផ្លែប៉ុណ្ណេះគឺមិនងាយទេសូមអរគុណចំពោះបងប្អូនទាំងអស់គ្នាបាទដែលតែងតែ share ចុច like comment ក្នុង page បញ្ហាសត្វល្អិតនិងជំងឺលើដំណាំចន្ទីសូមអរគុណ